ដូនណាដូនណីអីលួចជេរលោតសោយសោយអាគិតអញ្ចឹងអើយមកតរោអីណានេះអាខ្លាវាបោលឿនលោអូយព្រះអូយអូយចូលហីគាត់ឲ្យដើររោនោះទៅរត់មិនទាន់ខ្លាឆ្ងល់ទេតរោយណាសัตว์ព្រៃគេមកហូបហើយតាមិនហូបសัตว์ព្រៃយើងបានខ្នាយអាណាលក់ហើយអាណាវាមិនដែរសត្វពងបោលពេញព្រៃឲ្យហក់តកាច់តខ្នាយវាមិនប្រមឲ្យយើងកាច់អែមិនដល់ខ្លាទេសំបីតែឆ្មាដឹកមិនតន់មកនិយាយមែននេះអញអញម្រងថាទៅព្រៃកន្លះខែដាក់អន្ទាក់យកខ្លាកាច់យកអាឆ្អឹងឆ្អឹងខ្លាហ្នឹងឥឡូវនិយាយទៅនិយាយដែរនិយាយចុះនិយាយឡើងអាឆ្អឹងហ្នឹងឲ្យគាត់ទៅប្រាប់តែខ្លាទៅវាខ្លាអើចែកកាច់ទៅវាចែកកាច់ចែកទៅបាច់និយាយច្រើននេះចែកចែកកាច់អាមិនចឹងហ្នឹងអាចែកកាច់អាមិនអាមិនមើលអើយគាត់មែននៅក្នុងហ្នឹងនេះអាល្ងងឲ្យសំខាន់យើងរួមគំនិតគ្នាកុហកគាត់ទៅនេះនិយាយទៅក៏មិនមែនពេកយកអីអញអូអីហួចស្អីដែរអូយមិនឯងអត់និយាយមិនឯងទៅអូអាយវាប្រើខួរក្បាលឆ្លាតអីទីនេះបើប្រើខួរបានអញចោលទៅស្អីអញធ្វើចឹងអញធ្វើស្អីគេប្រើខួរបានមេឯងប្រើខួរទៅចាំមិនប្រើខ្ញុំអាហ្នឹងក៏ចង់ដែរលឺភ្លឺក្បាលសាសអត់ទេមកក្បាលបែកចោលលូលីលូពងគួយកំពុលគុកគេនេះអាងប់អញឯណាខ្នាយរត់បានជ្រូកព្រៃខ្នាយខ្លាអីនាងពួនស្អីរត់បានទេអ្នកឯងត្រូវឯណាសัตว์ព្រៃអាសัตว์ព្រៃបើយើងចង់បានខ្នាយតោះយើងសម្លាប់វាហើយបើគេមិនឲ្យសម្លាប់វាស្បានខ្នាយណាមែនឯងដើររត់តាមស្រុកតាមភូមិចាស់ចាស់បរណាណាគេក៏មានខ្នាយមានអដែងអីកុយពុកស្រុកឆ្មារបស់សាសិតមានឆ្អឹងងាករឿយឈ្នះដែររត់មកកុយនឹងកុយពុកទុកយូរពេកវាពុកផុយអស់លេងឯងមានអីលក់ខ្នាយឯងដែរខុសថាខ្នាយទុកទៅហូបបានហើយវាក៏ហក់អីមិនហូបបានហើយទីគេអាចដូចចលងមែននេះអានឹងឆ្អឹងតាគៀកឆ្កែតែចំមេអាឆ្អឹងចេញពីលោងមកអាតាគៀកវានេះនេះហើយអញទៅប្រាប់គេថាម៉េចអូយតាខ្នៃតម្រៃខ្នៃខ្លាយឯស្មាគេភ្លឺគេមិនដឹងទេគេមិនដឹងទេគេមិននៅក្នុងហ្នឹងទេមេអញក៏ល្ងងម៉េមេអញហាត់មើលក្លិនមុំនោះឆ្កែនេះហាត់ថាអញល្ងងនេះទៀតបើមេអញឆ្លាតមេអញជឿបាត់ហ្នឹងមែនធ្មេញមែនធ្មេញឆ្កែទេឥឡូវមិនមែនធ្មេញឆ្កែទេអញដឹងមែនធ្មេញឆ្កែទេបើស្មិញបើមើលស្មិញឆ្កែមានធំក្លិនអាចខ្លះហើយចុះខ្ញុំប្រាប់ទៅមិនស្មិញទេចាំតាគៀគេតាគៀអូតាគៀមេធ្លាប់មានប្រសាសដូចធ្លាប់ប្រសាសអត់នេះអាសាច់មកកន្លងហ្នឹងខ្ញុំស៊ី2ថ្ងៃហ៎រួមអស់ហ៎ជក់ទុកជក់ទុកចាំហ្នឹងអត់ទេវាតំណងដែរសំខាន់លើអញដែរប្រម៉ូទទេបាទមេមេធ្លាប់លក់ខ្នាយឲ្យគេពិតៗយើងបន្លំអត់អស់គេមិនថាអីដែរគេនិយាយរួមគេដឹងតែរបស់ល្អហ្មងយីម៉ួយមេមកថ្ងៃហ្នឹងអាម៉េចមកថ្ងៃហ្នឹងមកថ្ងៃហ្នឹងអេតំណងតើនេះណូមិននិយាយអញមិននិយាយមានប្រាដឹងទេនេះមានប្រាដឹងទេតំណងតើសិតស្នាមកាច់នេះស្នាមកាច់អឺអត់ទេវាចេះវាចេះ
ឆ្អឹងមិនតែបើចេះចិត្តមិនធ្វើពណ៌មិនដូចខ្នាយហ្នឹងអាក្រំគួយធូតគេចិត្តណាអានេះឪកឪខ្ញុំកាប់ស្ងោហ្នឹងកាប់អានេះហ៎ហើយបើខ្ញុំយកមកមិនគួយដុសអូដុសនេះជួគ្រឿងបាទនឹងជួជីបជីបហ្នឹងមែននេះអញលក់មិនក៏បាន10000នេះអូយលក់ឆ្ងាយមែនទេចាំងឆ្កែសោះហើយក៏មានថាចាំងឆ្កែមើលធ្លាប់មាត់ហើយខ្ញុំឆ្លងហើយថាខ្នាយតាន់ថ្ងៃចាន់ទៅក្បាលហើយលក់តាម៉ាន10000 20000រៀលចឹងឥឡូវចេះមេបើគេមកខ្ញុំប្រាប់ថាបងឯងនេះមិនមែនជាឆ្អឹងឆ្កែទេអរេឲ្យជួបអញនិយាយមកឲ្យស្រួលកុំមាត់មាត់អូមកមានមកនិយាយទៅបែរមិនចេះនិយាយទៅអញនិយាយនិយាយហៀអឺស្ដីជួបមួយមេអើហូលឺវិញបងជើងទូចក្តារធំដូចខ្ញុំមនុស្សខ្ញុំចូលចិត្តធ្វើអីតាមហុងស៊ុយបាទនៅផ្ទះខ្ញុំដាក់តាកប៉ោងដាក់យូយូដូចខ្ញុំអូណាយកក្អីមួយឲ្យខ្ញុំអង្គុយណាខ្ញុំយកធ្វើរៀងចេញមកដូចតាកប៉ោងវាមានហុងស៊ុយបាទហើយឥឡូវមកលីអញបាទបានចេញគួយលេងណាបងបងមានចាំខ្ញុំយូដែរបាទបាទយូយូដែរហ៎បាទអឺអញ្ជើញមករកវត្ថុស័ក្តិសិទ្ធិបងណាបាទបាទបាទនេះមកដល់ល្មមបងមកដល់ល្មមនេះខ្នាយ10000ឆ្នាំខ្នាយជ្រូកនឹងឆ្នាយនឹងបកាស័ក្តិសិទ្ធិណាតែពិតវាអត់ចង់កាច់ទេបើជ្រូកនេះបីពុនវាកាច់បណ្ដោយជ្រូកណាបាទវាជ្រូកនេះបីពុនវាផ្ទះខ្ញុំចាំតាកន្លះខែមីមេនេះវាដាច់គ្នាជាមួយឆ្កែវាឈ្មោះវាចាត់ហើយវាប្រកាច់ឆ្នៃចោលហើយវាប្រកាត់វាប្រកាត់ហើយបើសិនជាវាកាច់ឆ្នៃចោលបើសិនជាមេខ្ញុំមិននិយាយខ្ញុំមិននិយាយបីអ្នកមិននិយាយបើឯងមិនដឹងទេអត់ទេខ្ញុំសំខាន់ឲ្យតែស័ក្តិសិទ្ធឲ្យរបស់នោះសុទ្ធនេះបងប្អូនណានេះវាកាច់មិនមែនកាច់ទាំងដើមឈើទេណាដូចជ្រូកយើងធម្មតាវាទៅដោតដើមឈើវាកាច់អានេះមែនទេកាច់នឹងបកគោលភ្លើងអូបាទបាទបកគោលភ្លើងបាទមកគោភ្លើងកាច់មកគោភ្លើងបាទហីនេះហ៎បងចាំងអានេះអូអានេះព្រោះច្នាប់អាអ្ហ៎ស្គូតព្រោះក្លុកឆ្កែអូនឯងថាព្រោះនេះឯងទៅឆយឡានមកឲ្យបាត់ទៅអាហ្នឹងទៀតបារមីបារមីតែកាលនេះបារមីខ្ញុំប្រាប់បងប្រុសវត្ថុនេះទោះតែមានសំណាងបានមានឱកាសបានប្រើរបស់នេះបងប្អូនណាបាទនេះបើអង្គានោះឃើញហ៎មិនក៏មលានដុល្លារដែរគាត់ឆ្លាញ់វត្ថុស័ក្តិសិទ្ធគាត់ឆ្លាញ់បារមីណាប៉ុន្តែបងមានអីបងមុនគេខ្ញុំលក់ជូនបងតម្លៃធម្មតា1លានដុល្លារប៉ុន្តែថ្ងៃនេះ promotion រយៈពេកជូនបងតែ5000ដុល្លារតែប៉ុណ្ណោះបងយកបងមិនយកមិនមកបាយដូចម៉ែខ្ញុំទេបាទអត់ទេអូនអូនទៅនិយាយមើលទៅនិយាយទេបានទៅអរិយសាក់សិនមែនបងប៉កែមែនពួកខ្ញុំអ្នកតកាច់ដល់តលដៃហ្មងហ្នឹងហើយជ្រូកនេះជ្រូកនេះជ្រូកកាន់សិលអត់ស៊ីអាហារអត់ស៊ីសាច់អីជ្រូកនេះជក់តែបរិយទេបងប្អូនបាទអូបាទអូតាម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 ប្រវត្តិដាក់អស់លេងមុនបងប្អូនបាទពេលដែលបងប្អូនភ្លើងឆេះទៀះគ្រាន់តែដាក់ទឹកចូលក្នុងឡានបាញ់ទឹកដាក់ទៅចូលក្នុងឡានបាញ់ទឹកណាឡានបាញ់ទឹកក៏លត់អស់លត់បាទបាទឆេះតែផ្ទះទេឆេះតែផ្ទះទេបាទភ្លើងបងប្អូនភ្លើងអាភ្លើងយើងអា200អំពែហ្នឹងកន្លែងព្រីភ្លើងឲ្យតែយកអាហ្នឹងចុចចំកង់តាក់បិទគឺរលត់រលត់ហ្មងរលត់ភ្លឹបតែម្ដងបងប្អូនបាទជុំអាហ្នឹងខ្លាំងក៏ស័កនឹងទៀតឡោះពូកែស័កសិនណាបងប្អូនពូកែស័កសិនណាអេឥឡូវមានអីនេះ5000ដុល្លារបងប្អូនអត់ថ្លៃទេបងប្អូនបាទបងប្អូនទៅកន្លែងបេនឡានណាបេនឡានបាទបាទរត់ឃើញលុយនៅហ្នឹងបាយទីអំប៉ាខ្ញុំឃើញ5000ដុល្លារណាបងប្អូនណាបាទនេះ
ប៉ុន្តែកុំមកប្រាប់គេបើគេសួរថា1លានដុល្លារបាទគេសួរថា1លានដុល្លារបាទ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 5000ដុល្លាររក្សាយើងមួយជីវិតបងកាន់អានេះឲ្យបងឈរកដាលខ្នល់សូម្បីតែឡានក៏មិនហ៊ានបុកដែរមិនហ៊ានបុកទេគេខ្លាចបុកយើងទៅគេសងបាទបាទអូគេបុកទៀតបងប្អូនបាទចេះខ្ញុំទិញរបស់អីត្រឡប់ខ្ញុំគឺខ្ញុំត្រូវតែត្រឡប់ដៃត្រឡប់អីឲ្យគេចាយដើម្បីឲ្យវាហេងហេងដើម្បីយកហេងហេងខ្ញុំជូនបង200ដុល្លារវិញបាទជូនតាអូននេះវិញទុកជាចូលបងឯងទៅចុះបាទអូននេះ100បាទ200ខ្ញុំជូនបងចូលបងអរគុណណាបងណាហ្នឹងហើយចុះតប៉ុន្មានអ្នកនេះក្រោយៗនេះណាជូនអ្នក100 100អ្នកទេណាអូនណាឲ្យបងទិញរបស់ទៅឲ្យស័ក្តិសិទ្ធិចឹងថ្ងៃនេះបងលក់របស់ដាច់ជូនបងអូន200ដុល្លារទិញតាមប្រដោះសក់ទេបងអូនបាទ200ដុល្លារទិញប្រដោះសក់អូខេណែអើអូននេះសក់វែងពេកឲ្យ100ដុល្លារកាត់សក់ចេញបាទអរគុណណាលោកអរគ្នាបាទអើយចង់បានប្តីហាអញមកមីក្រូភ្លុបលោះឲ្យខ្លួនជាស្រីមានតែខ្ចល់អីទេអូយមីក្រូបុកថ្មិញភ្លុបភ្លើចឹងបានមកជាស្រីឲ្យច្រឡាញ់អត់អូនអត់ឆ្លាញ់ថោកមួយមកចឹងធ្វើឯងចូលបងប្អូនគ្នាមានពីរនាក់មិនឆ្លាញ់គ្នានិយាយពីនិស័យខុសគ្នាឆ្លាស់ហ្មងណាម៉េចនៅផ្ទះគេសៀកស្រងសៀកចែអូសំជាមនុស្សស្រីខ្លះទៅឯងនៅផ្ទះក៏សៀកខោលហើយចែងអត់ទាន់ដឹងទេយើងភ្លៀកស្រងចឹងថ្ងៃណាយើងនៅតែឯងនៅឋានៈភូមិផងលបងជាមួយយើងសិតតែមនុស្សប្រុសយើងមើលមិនត្រូវទេណាហើយម៉េចគេអត់ឲ្យជាភ្លៀកស្រងទេម៉ែវាមិនត្រូវម៉ែវាអត់ត្រូវទេម៉ែវាអត់ត្រូវសៀកខោដែរអញលាក់ខោដូចម៉ែឲ្យខ្ញុំមិនត្រូវម៉ែមើលឲ្យខ្លួនកំមឡើងស្វាស្រងឲ្យចុះបើពីណាគេស្វឹងមកពីណាមកពីណីគេចាក់ទៅអង្គុយកថេកម៉ែយីដល់តែឯងរឿងស្អីក៏ដោយចង់និយាយថាខោមិនខោស្រងមិនស្រងក៏ដោយគេចាប់គេធ្វើស្អីក្នុងគង់តាបាននេះមើលទៅឆ្នះគេកំឡុងមនុស្សប្រុសហេបាទហើយកុំឆ្លោះប្រកែកបងប្អូនឯងពេកយីអាជីបងឯងទៅណាខ្ញុំមិនដឹងទៅណាកូនឯងទៅណាដែរប្រាប់ដឹងទៅណាផងអត់ម៉ាអឺណឹកមកមកជុំគ្នាល្អណាស់អូនអូននៅនេះដែរហើយថាស្រីអញយើងមកញ៉ែមនឹងមានការអីកូនហេខ្ញុំមានដំណឹងល្អអើឈរមកឈរកូនឯងបាក់អង្គុយឯងឈរតាមម៉ែមិនដឹងថាខ្ញុំបានទៅទិញរបស់ស័ក្តិសិទ្ធមកយកមកដាក់ផ្ទះឲ្យវាចមុងចមើនអញ្ចឹងម៉ាបងឲ្យគេមកនេះអូយហើយប្រហែលទៅកូនហើយ5000ដុល្លារអូច្រើនណាស់បងអូនឯងអត់ទៅញ៉ាំបាយបានគ្រាន់តែយកធ្មេញដាក់ចូលក្នុងមាត់មកញ៉ាំសុំមកតិចមើល2ឆ្នាំអូជីម៉ែប្រាប់ថាកុំមករៀនចាញ់មកគេប្រយ័ត្នណាយុបប៉ុណ្ណេះឲ្យកុំភ្លើពេលម្ដង5000ដុល្លារអញអញមកចូលចិត្តទេធ្វើអីទៅប្រាប់ម៉ែឲ្យដឹងមុនមុននឹងទិញម៉ែធ្វើអីប្រាប់ម៉ែមុនឱកាសដូចករ៉េមកៃចឹងខ្ញុំបើយើងមកឆក់យកឥឡូវទេគេយកបាត់ហើយអានេះរបស់ល្អស័ក្តិសិទ្ធម៉ែស័ក្តិសិទ្ធម៉ែម៉ែមិនដឹងជួងការគាត់អ្នកដើរខាងក្រៅគាត់ដឹងគាត់ដឹងការងារគាត់អញជឿទេមកម៉ែទៅផ្ទះហ្នឹងមិនដឹងណាអញជឿមកឯងបាត់មិនម៉ែចែកកូនចាយផងទៅជូនម៉ែទៅតាមតាទៅមកមកគាត់ទៅហៅម៉ែទៅឯងម៉ែមើងាយគាត់អីមិនណែអ្ហាHuh.
មកពីណាពីណាមកដល់ផ្ទះខ្ញុំមានកាយដែរណាអូអញវិលមុខអើអាអូនហើយអាទេភ្លើងមែនណាអានេះជក់យូរយូរមុខដូចពងសំាំងអញ្ចឹងខ្ញុំបានដឹងថាផ្ទះលបងគឺមានវត្ថុថាសិតអូយដូច្នេះខ្ញុំចង់បានអូយអត់មានវត្ថុអីទេកុំលាក់ខ្ញុំខ្ញុំអ្នកមានគ្រូខ្ញុំមានបារមីកាន់ខ្ញុំដឹងថាផ្ទះលោកមានវត្ថុថាសិតអឺរបស់ដែលសល់ពីដូនតាឲ្យរបស់ទៅហើយអូយហើយជីវិតរបស់ខ្ញុំនេះមានទម្លាប់មួយបើរបស់អ្វីដែលខ្ញុំចង់បានវាត្រូវតែបានបើមិនបានទេមានន័យថាគេមិនលក់ឲ្យទេទម្លាប់ខ្ញុំឬអារបស់សល់ពីដូនតាដល់អត់ចង់ចែកឲ្យពីណាទេតែដោយសារឮសូមបងអូនឯងនិយាយថាបើមិនបានគឺគេដោយសារខ្ញុំដឹងថាលោកគ្មានសមត្ថភាពគ្រប់គ្រងរបស់នេះទេអញ្ចឹងលោកឯងលក់ឲ្យខ្ញុំមកខ្ញុំយកទៅប្រើប្រាស់ព្រោះខ្ញុំរត់ស៊ីធំខ្ញុំប្រាប់បងអូនឯងម្ដងហើយរបស់នោះសពពីដូនតាខ្ញុំលក់ក៏លក់ថ្លៃដែរខ្ញុំមិនអាចលក់ថោកទេលោកស្រឡាញ់របស់នោះមិនក៏លោកមិនស្រឡាញ់ជីវិតទេអេជីវិតមិនខ្ញុំមានរបស់ស័ក្តិសិទ្ធិខ្ញុំមានអីទៅខ្លាចខ្ញុំហ៊ានឲ្យលោកថ្លៃកប់ពពកបើសិនជាលោកលក់លុយលុបប្រមាណខ្ញុំលុប10000ខ្ញុំមិនមើលឃើញលុយផងយកលុយឲ្យវាចំបាទឲ្យរបស់មកអញមើលលុយសិនរបស់ស័ក្តិសិទ្ធិរបស់ល្អមិនចង់លក់ឲ្យទេដោយសារតែលុយ10000នេះមកតាមអញមកអត់ប្រណិតទៀតទេហេលុយនេះសតអត់ណាមកមើលពួកអត់ប្រយោជន៍នេះឲ្យទៅរករបស់ស័ក្តិសិទ្ធិរកមិនបានឲ្យទៅថារបស់ស័ក្តិសិទ្ធិពិតប្រកបប្រមាណមិនដល់ខ្ញុំតិចដែរព្រោះខ្ញុំមានម៉ោយរបស់ខ្ញុំម៉ោយឲ្យតែរបស់ស័ក្តិសិទ្ធិមែនមិនថា200000 100000ដុល្លារក៏គេតិចណាស់ឲ្យតែគេតិចទៅគេរស់បានសុខគេការពារសុខភាពគេពួកអត់បច្ចេកវិទ្យារបស់បានតែធ្មេញឆ្កែធ្មេញឆ្មាធ្មេញឆ្កែធ្មេញឆ្មាត្រូវណាវាពួកហ្នឹងអត់យល់វាហ្មងឥឡូវពួកអាចាំមើលក៏លោមានចាស់ចាស់ណាគ្រូអ៊ំអាមណាដែលគាត់សល់វត្ថុស័ក្តិសិទ្ធិពីដើមមកយើងតិចយកយកមកលក់តអូខេមកមកពីដែរលោកជួបហើយជួបហើយអូអាដាមអូអានេះមានជាងអញទៀតណា
ខ្ញុំមានរបស់មួយយ៉ាងខ្ញុំគិតថាលោកគឺអ្នករកស៊ីខាងនឹងដែរបាទអញ្ចឹងខ្ញុំចង់ប្រគល់របស់នេះឲ្យលោកដើម្បីលោករកតម្លៃស្រស់ស៊ីបន្តឬមួយក៏យកទៅវិនិយោគឬមួយក៏យកទៅប្រើប្រាស់គឺថាវាអស្ចារ្យខ្លាំងណាស់អឺបងអូនស្គាល់ឈ្មោះបងណាតាក់តងទៅនឹងរឿងអាដេញរបស់សាសនេះអូនឯងសួរតាអាអូនមើលផឹកនៅមុខស៊ីតអិនអាលើសួរនឹងសួរណាស្គាល់បងឯងអឺហ្នឹងវាឈួតវាគូស្គាល់លោកឯងណាតើខ្ញុំសុំប៉ះបន្តិចបានទេអចោអូយស្រោបែស្រោបទ្រទេរបស់វាបកែរបស់វាបកែអាយ៉ាវត្ថុនេះណាបើកំភ្លើងអត់ក្របហើយបាញ់មកណាអត់ក្របហើយបាញ់មកកបិតបថៅ5 10ម៉ែត្រហើយចាប់មកខ្ញុំព្រៃការរបស់បកែអញ្ចឹងអត់ទោះខ្ញុំរកស៊ីមករបស់នឹងខ្ញុំមានម៉ួយបរទេសដែលគេចង់បានរបស់នឹងអាចលក់ជូនខ្ញុំបានទេបានគេហៅថាជីវដោយសារខ្ញុំយល់យកណាអ្នករកស៊ីដូចគ្នាខ្ញុំលក់ជូនលោកក្នុងតម្លៃតែ20,000 ដុល្លារតែប៉ុណ្ណោះ20,000 ដុល្លារអញយកមកចាញ់មាន20,000ណាហេបងប្រុសនិយាយនេះដូចមិនស្គាល់ពូជតរឹមហ៎20,000ដុល្លារសម្រាប់របស់បកាយស័ក្តិសិទ្ធវាគ្មានអីចម្លែកសម្រាប់ខ្ញុំទេឯងទៅនៅជាមួយគេចុះឈប់ចម្រាប់លោកពីមើលសម្រាប់ខ្ញុំអត់បញ្ហាទេបាទខ្វះមួយសន្លឹកចូលទៅយកគ្រប់ចំនួនបាទហឹមណែដាក់គាត់មួយឲ្យដល់ជាមួយរបស់យើងហ៎ងាកមកបានបីបន្ទប់ហ៎អានឹងខ្នាយអីអូអញទៅលក់ឆ្កោមឆ្កែមកនេះមកព្រុសពោះអត់ប្រយោជន៍ឃើញទេរបស់ស័ក្តិសិទ្ធិបើមកដល់យើងនឹងតរោនោះណាទេមេរោបានទេអូហើយនឹងតណាណាហេមេរោខ្នាតបានទេជុំខានលក់មកហើយជូនមៀងផចំពួងទៅដល់មេតាបីតាគុណគ្រូឧបជាយាចាណែពួកអត់ប្រយោជន៍នេះវត្ថុស័ក្តិសិទ្ធិគឺថាមកដល់ឯអញតែម្ដងគេយកមកជីវអញលើដល់ឯងគេលក់តែ20,000ដុល្លារតែបន្តអញប្រាប់ឯង20,000ដុល្លារទៅលក់ពេកក៏បាន20,000ដុល្លារចំណេញ18,000ដុល្លារតែឃើញទេ20,000ដុល្លារថោកហើយមិនអាចទិញបាន20,000ដុល្លារថោកបើតានេះលោកវាភ្លើភ្លើវាភ្លើវាអាចនឹងរបស់តាចឹងភ្លើងងមែនងមែនអានេះដូចអាតកាកឆ្កែយើងលក់ឲ្យគេថ្ងៃមុនអូមែនអើយឆ្កែទាំងលំនេះអាដូចអាតកាកឆ្កែឲ្យមែននោះហើយអានឹងមែនតិចថ្លៃមែនឲ្យចុះអាណាត់ដឹងមុខវាទៅលោវាចង់លក់អាចទេវាធ្វើអឺទេណាអូលើមិញមិញឯងជិះអានោះឈួតមិញឯងឈួតជិះវាទៀត15,000ដុល្លារឯងកោមានណាគេអាគេបាញ់អានេះចឹងតាគៀចឹងលួយគេតែ5,000ទិញគេដល់20,000អញបានចាប់អារម្មណ៍ស្អីឯឡៃមើលមុខវាឯឡៃមើលមុខអាមួយនោះដូចឈួតនោះអូយមិនមើលយូរទេហ្នឹងហើយច្បាស់ណាស់អូយដល់15,000ដុល្លាររោស៊ីបោកគេឥឡូវវាបោកឯងវិញឯងលក់ប្រហែលជុំមកដល់អញវិញអានេះ
ឈប់ពួកមើលឈប់ពួកលោកចាប់បណ្ដឹងបណ្ដោយទៅចប់បាទក៏ចាត់បាទរឿងកប្លៃខ្លីសារបត់ចាប់រកផងឆ្កោក៏សុវេតាខន្តីអបិទុផងដែរបាទសុបានមោទនីបាទអរគុណក៏សូមថ្លែងអំណរគុណសម្រាប់ក្រុមកំ pl ៃ CBS ដែលបានបង្កើតជាសំណៅជូនដល់ពួកម៉ែបងប្អូនគណៈពេលនេះយើងខ្ញុំទាំងអស់គ្នាអនុញ្ញាតគ្រប់នឹងជម្រាបលាសន្យាជួបគ្នានៅសប្ដាហ៍ក្រោយ